ឥឡូវលោកពូនិយាយពីរឿងបាទនិយាយពីរឿងអ្នកដែលបរាជ័យនិងអ្នកដែលជោគជ័យតើគាត់គិតយ៉ាងម៉េចគិតខុសគ្នាឬគិតដូចគ្នាអ្នកដែលអ្នកទាំងអស់គ្នាគ្មានអ្នកណាមួយដែលមិនធ្លាប់ដើរកាប់មុខទេអ្នកទាំងអស់គ្នាសិតតែធ្លាប់ដើរទៅកាប់មុខហើយបានងើបឈរហើយអ្នកទាំងអស់គ្នាបរាជ័យហើយបានមករកចំណុចខ្លាំងឃើញប៉ុន្តែមិនដែលបានគិតអំពីចំណុចខ្វះខាតខ្លួនឯងទេចឹងបានលោកគ្រូប្រាប់សូមប្រាប់ថាយើងទាំងអស់គ្នាគួរតែចាប់អារម្មណ៍ស្គាល់ខ្លួនឯងសិនបាទត្រូវស្គាល់ខ្លួនឯងសិនទី1ខ្លួនឯងហ្នឹងគឺមានន័យថាយើងជានរណាយើងជានរណាបើយើងអត់ដឹងខ្លួនឯងជានរណាផងមកពីណាផងតើយើងទៅមុខមិនបាននេះគ្រាន់តែលោកគ្រូដឹងទេសំខាន់គឺអត់ដឹងខ្លួនឯងអូខេបាទបន្ទាប់ពីការដឹងខ្លួនឯងហើយបាទទីមួយហេតុអីដែលលោកគ្រូចង់និយាយថាឲ្យដឹងខ្លួនឯងទីមួយថាខ្លួនឯងជានរណាមានន័យថាខ្លួនឯងចេះអីគោលដៅទៅណាកុំឲ្យឡើងជិះម៉ូតូឲ្យមិនដឹងបើកទៅណាឡើងឡានឲ្យមិនដឹងបើកទៅណាហៅតាក់ស៊ីមកឲ្យមិនដឹងទៅណាបាទយន្តហោះហោះទៅឲ្យមិនដឹងទៅចុះនៅប្រទេសណាប្រិមិត្តគិតមើលបើសិនជាយើងជាយន្តហោះយើងត្រូវកំណត់ទិសដៅយើងថាយើងហោះទៅប្រទេសណាបាទហើយយើងត្រូវ check up តាំងពីកង់តាំងពីម៉ាស៊ីនតាំងពីអីចប់សពគ្រប់ចាំយើង start នឹងបញ្ជូនឯកសារទៅ pilot បាន pilot គេចាប់ឆែកខាងលើទៀតគេនឹងរៀបចំក្បួនហោះហើយបើសិនជាយើងជាយន្តហោះហើយយើងអត់ដឹងថាខ្លួនឯងជាយន្តហោះផងយើងចង់មកដល់អត់មើលអីហោះវងហ្មងបាទស្មើអ្នកមិនបានរៀនហែលទឹកហើយអ្នកលោតទឹកសាកល្បងគិតមើលពីតូចខំរៀនរៀនចប់គិតថាដើររកការងារធ្វើតែទន្ទឹមនឹងនោះលោកគ្រូសូមផ្ដល់យោបល់ចែករំលែកធ្វើការឲ្យក្រុមហ៊ុនណាក៏ដោយពីអាយុ25ទៅយើងត្រូវតែរកជំនាញបាទត្រូវរកជំនាញជំនាញហ្នឹងគឺជាចំណេះរៀនរហូតដល់តែប្រការបានមិនមែនរៀនហើយមិនតាន់ចេះយើងឈប់បាទកុំឲ្យដូចបុគ្គលិកមួយគាត់ថាគាត់មុននឹងមកដល់ក្រុមហ៊ុនលោកគ្រូគាត់បានបាទបានឆ្លងកាត់ក្រុមហ៊ុនរហូតដល់7ក្រុមហ៊ុនហើយបាទអានេះលទ្ធផល7ក្រុមហ៊ុននេះលោកគ្រូអត់អាចទទួលស្គាល់បានទេដោយសារតែគាត់បាទគាត់គ្មានបទពិសោធន៍បាទគាត់គ្មានបទពិសោធន៍ហើយគាត់ចេះតែធ្វើបាទគាត់ចេះតែធ្វើធ្វើឲ្យចប់បាទធ្វើឲ្យចប់ធ្វើដើម្បីលុយបាទធ្វើដើម្បីលុយមិនមែនធ្វើដើម្បីចំណេះដឹងទេប្រិមិត្តលោកគ្រូសុំណែនាំបាទលោកគ្រូសុំណែនាំប្រិមិត្តថាបងប្អូនថាយើងចង់បានចំណេះដឹងមុនលុយ បើប្រិមិត្តមិនរកចំណេះដឹងមុនលុយប្រិមិត្តនឹងមានបញ្ហាហើយនៅពេលដែលមានប្រិមិត្តមានចំណេះដឹងហើយលុយវានឹងកើតឡើងជាងវិធីមានពីរតើប្រិមិត្តជ្រើសរើសរកវិធីណាដែលបានល្អចឹងលោកគ្រូបង្ហាញផ្លូវពីរផ្លូវទី1យើងរត់ទៅរកលុយនៅពេលដែលយើងរៀនចប់យើងរត់ទៅរកលុយបាទនៅពេលដែលយើងមានចំណេះមានជំនាញលុយរត់មករកយើងតើប្រិមិត្តយកមួយណាជួយប្រាប់លោកគ្រូមកហើយដាក់គោលដៅខ្លួនឯងលោកគ្រូធ្វើម៉េចទៅអញ្ចឹងចឹងបានលោកគ្រូប្រាប់ថាឲ្យចាប់អារម្មណ៍ពីចំណេះដឹងសិនបាទពីរៀនសូត្រចប់ទៅរកចំណេះជំនាញមានន័យថាយើងរៀនចប់នៅឆ្នាំអាយុ25ឆ្នាំកុំប្រញាប់ត្រូវការលុយពេកប្រិមិត្តអាយុ30 25ទៅ30ប្រិមិត្តត្រូវតែព្យាយាមទៅរកចំណុចឲ្យចំណេះហើយនឹងជំនាញឲ្យបាន5ឆ្នាំរកបាននេះប្រិមិត្តលោកគ្រូសុំធានាថាគិតថាបានដោយសារតែពីមុនយើងអត់ដឹងគោលដៅអត់ដឹងគោលដៅរបស់យើងតាណាអញ្ចឹងលោកគ្រូបង្កើតពាក្យមួយ set goal set goal ឲ្យច្បាស់ក្រោយពី set goal ឲ្យច្បាស់ហើយទោះបីជាមានឧបសគ្គយ៉ាងណាក៏ដោយយើងមិនផ្លាស់ប្ដូរគោលដៅយើងទេប៉ុន្តែយើងអាចប្ដូរយុទ្ធសាស្ត្របដូរយុទ្ធសាស្ត្រនៅក្នុងការដើរដើរយឺតយើងអាចរត់រត់យឺតយើងអាចអឺដើរជំហានវែងវែងបាទបើវាក្រយើងអាចរត់បានតែលោកគ្រូអត់ឲ្យការចែកការចែកលេខនេះតើថាទៅដល់វាចាប់រត់ហ្មងឯងប្រិមិត្តមើលឃើញអ្នករត់បាល់តុងបាទគាត់ចាប់រត់ដំបងអត់ទៅរត់បខំប្រហែលទេគៀកបាទគៀកដល់កន្លែងអឺនេះបានគាត់រត់បខំហេតុអីគាត់កុំឲ្យហត់មុនបាទហត់មុនដល់ទីតាំងជាងអ្នកទាំងអស់គ្នាចូលចិត្តណាទាំងលោកគ្រូទាំងបងប្អូនទាំងយុវជនជំនាន់ក្រោយទាំងអស់ឲ្យតែនិយាយអីគឺលើកបញ្ហាពីលុយមកបាទហើយបាទមិនបានមិនឃើញឆ្លើយបាទសង្ស័យបិទទេរហូតបាទបាទចូលហើយបាទប្រហែលជាលោកគ្រូព្រោះលោកគ្រូចង់ចូលបាទ Master Line ដើម្បីបាទ Master Line គឺជាក្លឹបមួយបាទដែលមានសមាជិកច្រើនដែលយើងគួរតែចូលរៀនអឺយើងយើងរៀនកុំគិតថាក្មេងគិតថាចាស់បាទប្រិមិត្តបាទយើងរៀនកុំគិតថាក្មេងថាចាស់អ្នកណាជាគ្រូយើងវាអត់សំខាន់ទេសំខាន់ថាគេប្រកែឬអត់សំខាន់បាទនៅពេលដែលយើងបានចូលរៀនបាទយើងចូលរៀនយើងត្រូវការចំណេះដឹងធ្វើម៉េចឲ្យតែជោគជ័យរយុទ្ធសាស្ត្រណាក៏ដោយបងលុយចូលរៀនដើម្បីជាជោគជ័យបាទហើយបើសិនជាយើងចូលហើយមិនជោគជ័យបាទសាលាគេចេញសញ្ញាបត្រឲ្យយើងហើយយើងត្រូវតែខំរៀនកុំគិតថាយើងចាស់គិតតែយើងក្មេងហើយកុំគិតតែគ្រូនឹងមកពីណាខ្វល់ថាកាត់ប៉ាកែទេកាត់ខ្លាំងទេបាទមុននឹងចូលរៀនក៏យើងត្រូវសិក្សាពីកាត់បន្តិចទៅបាទហើយលោកគ្រូសំចាតវិជាក្មេងអាយុមិនទាន់ដល់30ទេប៉ុន្តែលោកគ្រូស្ដាប់កាត់ទៅក៏អូខេអាចទទួលស្គាល់ថាកាត់មានការចេះដឹងច្រើនហើយកាត់អានសៀវភៅបានច្រើនហើយកាត់ចង់កែប្រែហើយនឹងបង្ហាត់រយុទ្ធសាស្ត្រថ្មីថ្មីបាទឲ្យ យើងជោគជ័យបាទសហគ្រិនតូចធំបាទដែលយើងក្លឹបធ្វើទៅមិនបានជោគជ័យចឹងហើយបានលោកគ្រូយកពាក្យមកនិយាយទីមួយគឺយើងត្រូវតែផ្លាស់ប្ដូរផ្នត់គំនិតយើងសិនហើយយើង set goal ឲ្យច្បាស់លាស់បើយើងអត់ចាប់ផ្លាស់ប្ដូរគំនិតពីខ្លួនឯងទៅទេយើងមិនដឹងថាមានអ្នកណាមកកែប្រែយើងបានទេចឹងគេចង់កែយើងចង់កែប្រែជីវិតខ្លួនឯងត្រូវតែចាប់កែប្រែពីខ្លួនឯងសិនបាទហើយចាំចូលរៀនទៅតាមក្រោយតាំងចិត្តសិនណាប្រិមិត្តតាំងចិត្តសិនហើយបើសិនជាប្រិមិត្តរស់នៅដោយមិនខ្វល់ពីអ្នកដទៃខ្វល់ពីតែខ្លួនឯងថាខ្លួនឯងវាអស្ចារ្យខ្លួនឯងចេះជាងគេស្មើចង់និយាយថាគំនិតចាស់កម្រិលដែលហួសសម័យដែលអាចប្រើបានហើយក៏ចេះតែចង់យកមកប្រើហើយប្រើទៅវាប្រាជ័យប្រើទៅវាមិនទៅមុខប្រើទៅវាមិនដើរប្រើទៅវាមិនបានប្រយោជន៍បាទនេះហើយដែលលោកគ្រូចង់ប្រាប់ក្រំចង់ចែករំលែកទៅថាទីមួយត្រូវចាប់ផ្លាស់ប្ដូរគំនិតខ្លួនឯងសិនបាទសូមទោសអាហ្នឹងទី1ហើយបើប្រិមិត្តចង់ជោគជ័យប្រិមិត្តមិនផ្លាស់ប្ដូរផ្នត់គំនិតខ្លួនឯងទេទោះបីប្រិមិត្តទៅរៀនជាមួយនឹងសាលាដែលប្រិមិត្តចង់រៀនបកែហេតុអីគេរៀនទៅជោគជ័យយើងរៀនទៅមិនជោគជ័យអាហ្នឹងយើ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 ងត្រូវចាប់អារម្មណ៍ខ្លួនឯងបាទអញ្ចឹង start ទី1បាទទី1ទាំងអស់វាមាន10ចំណុចដែលយើងគួរតែកែប្រែឲ្យវាឈានទៅរកការជោគជ័យបានមួយត្រូវផ្លាស់ប្ដូរផ្នត់គំនិតខ្លួនឯងជាដំបូងបាទអញ្ចឹងប្រិមិត្តអាចធ្វើបានទេអាទី1ហ្នឹងបើសិនជាប្រិមិត្តថាធ្វើបានអូខេប្រិមិត្តសរសេរក្នុងក្រដាសមួយបាទមួយស្លឹកទូចបាទយកអីទៅសេក៏បានដែរយកហ្វឺតមកទៅសេក្រដាសទូចមួយអញ្ចឹងបាទខ្ញុំផ្លាស់ប្ដូរផ្នត់គំនិតបាទដើម្បីកែប្រែជីវិតខ្លួនឯងត្រូវតែផ្លាស់ប្ដូរនៅផ្នត់ជីវិតសិនហើយបើប្រិមិត្តបានផ្លាស់ប្ដូរផ្នត់ជីវិតហើយចាំលោកគ្រូទៅនិយាយទី2ទី2នេះវាអត់មានអីប្រមាថទេអ្នកទាំងអស់គ្នាបើស្ដាប់លោកគ្រូស្អីក៏ងាយស្អីក៏ស្រួលស្អីក៏មិនប្រមាថដែរឲ្យតែវាយើងមានការតាំងចិត្តអាការតាំងចិត្តនេះគឺមានទំហំធំបាទទំហំធំមែនទែនដែលធ្វើឲ្យមនុស្សកែប្រែបានដោយសារតែការតាំងចិត្តតាំងចិត្តជក់បាឆប់ជក់បារីឆប់ផឹកស្រាវាគ្មានអីធំទេប្រិមិត្តតែចិត្តនឹងថាឆប់ហើយឆប់ហើយយើងត្រូវតែឲ្យតម្លៃទៅលើខ្លួនយើងសិនទីមួយយើងចង់ទៅរៀនគ្រូណាបកែក៏ដោយក៏ត្រូវតែឲ្យតម្លៃលើខ្លួនឯងសិនបាទដោយលោកគ្រូនិយាយអញ្ចឹងថាក្នុងចំណុច2ហ្នឹងត្រូវតែពីអាយុ25ទៅ30ហ្នឹងត្រូវតែមានចំណេះជំនាញផ្ទាល់ខ្លួនចំណេះជំនាញផ្ទាល់ខ្លួននេះមានន័យថាបើសិនជាប្រិមិត្តចេះតែឆុងកាហ្វេមួយក៏បានដែរប្រិមិត្តចេះផ្សារដែកបាទក៏ជាជំនាញរបស់ប្រិមិត្តហើយប្រិមិត្តចេះធ្វើពាងធ្វើធ្វើពាងធ្វើក្អមធ្វើអីឲ្យតែចេះលោកគ្រូចង់និយាយថាជំនាញចំណេះផ្ទាល់ខ្លួនវាអាចធ្វើឲ្យយើងទាំងអស់គ្នានឹងមានអារម្មណ៍ថាឧទាហរណ៍ថាប្រិមិត្តរៀនពេទ្យក៏ឲ្យបានដុកទ័រយើងជាដុកទ័រម្នាក់មុននឹងបានសញ្ញាបត្រដុកទ័រត្រូវរៀន5ឆ្នាំទៅ7ឆ្នាំបាទ7ឆ្នាំប្រិមិត្តនៅពេលដែលយើងរៀនបានជំនាញចំណេះនេះយើងមកបើក clinic ឧទាហរណ៍យើងរៀនឱសថការីឧត្តមបាទយើងបានសញ្ញាបត្រមួយមកគឺយើងទុកចិត្តខ្លួនយើងហ្មងហើយបើយើងអត់មានសញ្ញាបត្រផងយើងទៅសុំការងារគេធ្វើបានទេចឹងយើងរៀនឲ្យតែមានចំណេះជំនាញចំណេះតខ្លួនយើងនឹងមានអនាគតអាហ្នឹងយើងចង់ជោគជ័យបើយើងថាអាហ្នឹងវាវាវាខ្ពស់វាធំវាពិបាកចឹងចង់ប្រាប់ថាគ្មានអីពិបាកដែលមនុស្សធ្វើមិនបានទេប៉ុន្តែមានតែមនុស្សទេដែលបង្ខាំងខ្លួនឯងហើយមិនព្រមធ្វើឲ្យតែចាប់គិតឡើងគិតអវិជ្ជមានជាមុនដំបូងប្រិមិត្តមិនទាន់អនុវត្តផងមិនទាន់ទៅផងមិនទាន់ធ្វើផងគិតអវិជ្ជមានវាបរាជ័យមុននឹងទៅធ្វើចឹងបានលោកគ្រូប្រាប់ថាមុននឹងធ្វើត្រូវតែរៀនសិនចុះការរៀននេះវាអត់មានពិបាកទេរៀនតាមការអានរៀនតាមការស្ដាប់រៀនតាមការមើលរៀនតាមការអនុវត្តរៀនតាមការស្រាវជ្រាវអាការស្រាវជ្រាវនេះសម័យទំនើបងាយស្រួលឲ្យតែមានអ៊ីនធឺណិតឥឡូវមានអក្សរខ្មែរចេះអង់គ្លេសវាយអង់គ្លេសចេះចិនវាយចិនចេះខ្មែរវាយខ្មែរនឹងធ្វើឲ្យយើងបាទនឹងធ្វើឲ្យយើងយល់ឥឡូវយើងចង់រៀនពីអីយើងចង់សិក្សាអីសិក្សាអំពីលោកគ្រូបង្វឹកបង្ហាត់យើងឲ្យយើងជោគជ័យបាទយើងស្ដាប់គាត់យើងចាំណាមើលក្រោយពីស្ដាប់ហើយយើងមិនធ្វើតើមានន័យអីប៉ុន្តែលោកគ្រូប្រាប់ថាមិនមែនអត់ន័យទេមានន័យថាបរាជ័យដដែលរៀនឲ្យមិនអនុវត្តរៀនឲ្យមិនធ្វើនៅពេលដែលយើងមានជំនាញចំណេះទោះបីជា3យើងបើកអាជីវកម្មសហគ្រិនតូចតាចមួយបាទក្រុមហ៊ុនតូចមួយក៏វាជារបស់យើងដែរហើយគ្រប់បណ្ដាក្រុមហ៊ុនដែលអ្នកមិនតាន់ចេះអ្នកតបើកច្បាស់ជាដើរទៅកាប់មុខហើយចឹងហើយបានលោកគ្រូចូលចិត្តសរសេរសភៅកាប់មុខមួយទៀតក្រោយពីសភៅបរាជ័យលោកគ្រូចូលចិត្តអីប្លែកៗពីគេហេតុអីបើគេសរសេរជោគជ័យអស់ហើយយើងទៅសរសេរក៏មិនឈ្នះគេដែរលោកគ្រូដាក់អវិជ្ជមានអញ្ចឹងប៉ុន្តែមិនមែនលោកគ្រូចង់អវិជ្ជមានទេប៉ុន្តែលោកគ្រូចង់និយាយថាលោកគ្រូមានបទពិសោធន៍អស់រយៈពេល35ឆ្នាំមកលោកគ្រូយល់ឃើញថាអ្នកដែលចង់ជោគជ័យគឺត្រូវតែស្គាល់ការបរាជ័យសិនហេតុអីបងប្អូនយុវជនជំនាន់ក្រោយដែលកំពុងតែតាមដាននៅក្នុងคลิปវីដេអូលោកគ្រូយើងចំណេញ20ឆ្នាំដោយមិនបាច់ចំណាយពេលវេលា20ឆ្នាំដើម្បីរកបទពិសោធន៍បរាជ័យអានសៀវភៅឲ្យស្រេចកុំអនុវត្តតាមអ្វីដែលលោកគ្រូហាមព្រោះនៅក្នុងនឹងលោកគ្រូហាមទាំងអស់ហាមទី1បើមិនចេះហែលទឹកកុំលោបទឹកបើមិនចេះហោះកុំលោបពីលើអគារគ្រប់រសជាតិត្រូវតែមានបាទបើអ្នកដែលចង់ជោគជ័យត្រូវស្គាល់ពីការបរាជ័យសិនអ្នកដែលមិនចង់កាប់មុខត្រូវស្គាល់ពីការកាប់មុខសិនយើងកាប់មុខយ៉ាងម៉េចបាទយើងកាប់មុខយ៉ាងម៉េចបើយើងអត់ដឹងរឿងហ្នឹងទេគ្មានអ្នកណារៀនហែលទឹកមិនជ្រក់ទឹកទេប្រិមិត្តហើយគ្មានអ្នកណាដែលរៀនធាក់កង់ឲ្យមិនដួលទេហើយគ្មានអ្នកណាដែលចេះវាឲ្យមិនដួលទេចឹងយើងយកមេរៀនហ្នឹងមកយកមេរៀនហ្នឹងមកនិយាយយកមេរៀនហ្នឹងមកជាបទពិសោធន៍ យើងយកអ្វីដែលយើងធ្វើមកបរាជ័យយើងយកមកកិច្ចពីការបរាជ័យចឹងបើយើងមានជំនាញចំណេះផ្ទាល់ខ្លួនហើយយើងអាហ្នឹង3ណាប្រិមិត្តបាទយើងអាចដើរទៅបានមួយជំហានហើយប៉ុន្តែនៅមានចំណុចបាទទី4បាទយើងត្រូវតែមានវិន័យខ្លួនឯងយើងត្រូវតែមានវិន័យបើប្រិមិត្តផ្លាស់ប្ដូរផ្នត់គំនិតមានជំនាញមានចំណេះហើយបើកជាសហគ្រិនបើប្រិមិត្តមិនមានបាទមិនមានវិន័យបាទបើគ្មានវិន័យនៅក្នុងខ្លួនគ្មានវិន័យខ្លួនឯងវិន័យនេះគឺចាប់ពីខ្លួនឯងទៅបាទបើយើងអត់បានប្រាប់ខ្លួនឯងបាទយើងនឹងបរាជ័យគ្រាន់តែកាន់វិន័យបាទមិនបានតើយើងទៅធ្វើអីបានប្រិមិត្តបើព្រឹកឡើងគ្រាន់តែប្រាប់ខ្លួនឯងថាងើបម៉ោង6ហាត់ប្រានឬម៉ោង5ហាត់ប្រានយើងងើបអត់រួចផងហ្នឹងហើយយើងចង់ធ្វើសហគ្រិនចង់ជោគជ័យចង់មានលុយលានសែនមិនបានយើងទៅនិយាយជាមួយកូនចៅណាស្ដាប់ថ្នាក់ដឹកនាំ CEO ត្រូវតែប្រតិបត្តិមុនគេបាទមានច្រើនហើយដែលបរាជ័យបរាជ័យរឿងអីបានឡើងឋានៈជា CEO បានឡើងឋានៈមានលុយកាក់បន្តិចបន្តួចបានធ្វើអីជោគជ័យបន្តិចបន្តួចអង្គុយគងតាក់ខ្លាបញ្ជាឆ្វេងស្ដាំមិនឲ្យបញ្ជាទេបាទមិនលោកគ្រូមិនឲ្យបញ្ជាទេប្រិមិត្តអ្នកដែលធ្វើការឲ្យយើងអ្នកដែលធ្វើការឲ្យក្រុមហ៊ុនយើងក៏អត់មានក្រុមហ៊ុននេះហើយក៏អត់យល់ពីក្រុមហ៊ុនហ្នឹងដូចម្ដេចទេក៏ដឹងតែខំរៀនមករៀនឲ្យប៉កែប្រឡងឲ្យជាប់ទៅរកការងារធ្វើចឹងគំនិតអ្នកសហគ្រិននិងគំនិតអ្នកដែលធ្វើការខុសគ្នាលោកគ្រូនិយាយអត់ប្រន់ទេក៏សំខាន់តែអភ័យទោសទៅដល់បងប្អូនដែលកំពុងតាមដានคลิกនេះផងវីដេអូនេះផងថានេះគ្រាន់តែជាការប្រៀបធៀបនិងសន្មតឧទាហរណ៍ទេបាទតែបើយើងមិនចេះគ្រប់គ្រងអ្វីដែលខ្លួនកំពុងមានយើងនឹងសាបសូន្យយើងនឹងសាបសូន្យបាទយើងនឹងសាបសូន្យបើហើយគ្រូអត់គ្រូអត់ជួយ share ខ្ញុំខ្ញុំនិយាយបែកកំពង់កោលៀតម៉ោងបន្លែលេងបន្តិចជួយ share បន្តិចមកអូខេបាទអូខេវាជារឿងមួយដែលយើងទាំងអស់គ្នាភ្លេចខ្លួនហើយលោកគ្រូបើឧទាហរណ៍ពលជាមួយបងប្អូនក៏សូមអភ័យទោសផងលោកគ្រូគ្រាន់តែឧទាហរណ៍ទេវាមានតែពាក្យពីរម៉ាត់ដែលយើងគួរតែនិយាយនិងមិនគួរនិយាយតែប៉ុណ្ណោះទីមួយមនុស្សខ្លះគាត់ចេញមកធ្វើសហគ្រិនគាត់ចេញមកធ្វើ business លោកគ្រូមិនហ៊ានបង្អាប់គាត់ទេលោកគ្រូអត់ហ៊ានបង្អាប់គាត់ទេប៉ុន្តែលោកគ្រូចង់សួរគាត់វិញ ថាអ្នកឯងមានកន្លែងណាមកធានាជាមួយខ្ញុំថាអ្នកឯងធ្វើទៅមិនបរាជ័យទេគាត់កំពុងតែសបាយអ្វីដែលខ្លួនគាត់កំពុងតែមានមានន័យថាគាត់ចេះតិចតួចប៉ុណ្ណឹងគាត់ថាវាអស្ចារ្យបាទប្រិមិត្តដឹងហើយកូនខ្លាណាទូចប៉ុណ្ណាក៏ដោយឲ្យតែវាឃើញកូនជៀមហើយនឹងកូនម្រិចម្រាក្តាន់អីហ្នឹងវាថាវាអស្ចារ្យបាទវាដេញកន្ទ្រប់គេកន្ទ្រប់ឯងតែភ្លេចខ្លួនថាខ្លួនខ្លាដែរតែខ្លាតូចចឹងខ្លាតូចលោកគ្រូប្រាប់ថាឲ្យចេះថែរក្សាខ្លួនបាទថែរក្សាខ្លួនបាទដើម្បីឲ្យទៅជាអ្នកគុណនិយមខ្លាធំខ្លាចាស់មិនមែនបង្អាប់ថាមិនឲ្យខ្លានឹងក្លាហានទេប៉ុន្តែក្លាហាននៅក្នុងការប្រុងប្រយ័ត្នកុំឲ្យដូចអ្នកខ្លះប្រមាថគេសិតតកូនស្វាតែអត់បានគិតថាខ្លួនឯងជាកូនស្វាដោយសារតែគាត់ប្រមាថអ្នកដទៃគាត់ថាកូនស្វានឹងលោតចូលអន្ទាក់ប៉ុន្តែលោកគ្រូគិតថាមិនដឹងថាមេស្វាលោតចូលអន្ទាក់ឬកូនស្វាលោតចូលអន្ទាក់នេះហើយការប្រមាថកំពុងតែសបាយអ្វីដែលខ្លួនកំពុងតែមានតែអត់បានគិតថាវានឹងបាត់បង់អ្វីដែលខ្លួនកំពុងតែមានទេបើសម្រាប់លោកគ្រូអ្នកច្រើនមិនដែលសបាយត្រេកត្រអាលនឹងអ្វីដែលខ្លួនកំពុងតែមាននោះទេចឹងលោកគ្រូប្រើពាក្យមួយថាត្រូវតែប្រុងប្រយ័ត្នអ្វីដែលខ្លួនកំពុងតែមានកុំឲ្យវាបាត់បង់សាបសូន្យទៅវិញអ្នកដែលបរាជ័យច្រើនតែផ្លត់ជើងគាត់គិតថាសបកជែកវាស្ដើងគាត់ប្រមាថសបកជែកបាទគាត់ដើរភ្លេចមើលគាត់ជន់សបកជែកល្អិលដួលបោកក្បាលទៅក្រោយផ្ងាពោះដូចកតេះឡង់ផ្ងាពោះដូចដើកចឹងបាទចឹងហើយបានចាស់ចាស់គេថាកុំឲ្យល្ងងល្ងើដូចអណ្ដើកវាចូលភ្លើងប្រិមិត្តដឹងរឿងអណ្ដើកវាចូលភ្លើងទេបាទឲ្យតែគេដុតព្រៃអណ្ដើកចេញមកឲ្យប្រិមិត្តបាទអណ្ដើកចេញមកអណ្ដើកចេញមកជឿលោកគ្រូនិយាយនេះក៏សំខាន់តែអភ័យទោសផងបើនិយាយទៅប៉ះពាល់នេះគ្រាន់តែឧទាហរណ៍ទេបាទគ្រាន់តែឧទាហរណ៍ដើម្បីឲ្យលោកអ្នកស្ដាប់អូលោកអ្នកតាណាមើលនេះចុះលោកគ្រូផ្ដល់បទពិសោធន៍តឲ្យប្រិមិត្តថាបើប្រិមិត្តមានចំណេះដឹងប្រិមិត្តត្រូវតែរៀនថែមទៀតទោះបីប្រិមិត្តមានចំណេះដឹងតបង្ហាត់គេក៏ជាការរៀនសូត្រដែរអ្នកដែលគ្រូបង្វឹកអ្នកដែលគ្រូបង្ហាត់ត្រូវតែតាមដានស្រាវជ្រាវរៀនបន្ថែមទៅគ្រូនោះខ្លាំងប៉ុន្តែអ្នកខ្លះក៏អត់បានគិតចំណុចខ្សោយប្រកាសទេតើគាត់មិនគិតចំណុចខ្សោយគាត់ត្រង់ណាគាត់ឆ្លោះកញ្ចក់មើលទៅគាត់ឃើញរូបរាងគាត់សង្ហាអស្ចារ្យអញពីមុនអត់មានអីផងឥឡូវអញបានប៉ុណ្ណឹងអញអស្ចារ្យប្រិមិត្តលោកគ្រូបានអានសៀវភៅមួយបាទក្នុងនិទានប្រិមិត្តស្គាល់សត្វសឹងណាតោបាទសត្វតោបាទសត្វតោសត្វតោប៉ុណ្ណាមិនខ្ពស់ហើយក៏មិនទាបបាទហេតុអីដែលសត្វសឹងនឹងគេប្រសិទ្ធនាមឲ្យជាសត្វសឹងដែល មានអំណាចមានអំណាចប្រិមិត្តដឹងទេហើយប្រិមិត្តស្គាល់សត្វដំរីទេបាទចុះលោកគ្រូរាត្រីនេះលោកគ្រូគ្រាន់តែប្រៀបធៀបសត្វសឹងនិងសត្វដំរីឲ្យប្រិមិត្តស្ដាប់គ្មានអ្នកណាមិនស្គាល់សត្វសឹងហើយក៏គ្មានអ្នកណាមិនស្គាល់សត្វដំរីដែរប៉ុន្តែយើងគិតមើលសត្វសឹងវាគិតអីសត្វដំរីវាគិតអីចឹងហើយបានលោកគ្រូឃើញថាបច្ចុប្បន្នមានក្មេងសម័យថ្មីយុវជនចំនួនសម័យថ្មីបាទគាត់ប៉ាកែគាត់រៀនសូត្របានច្រើនហើយគាត់យកមកអនុវត្តហើយគាត់យកមកបើក business បាទក៏បានមើលពីខាងក្រៅគាត់មើលតែក្នុងកញ្ចក់ហើយគាត់ឆ្លោះកញ្ចក់ទៅឈររៀងទៅវាសង្ហាអស្ចារ្យវាគ្មិនគ្រូបង្វឹកធ្វើ business ប៉ុណ្ណឹងអស្ចារ្យការគិតខ្ពស់អ្នកដែលគិតខ្ពស់សុំឯកភាពប៉ុន្តែត្រូវគិតពីបញ្ហាការឡើងផុសគ្មានរឿងគ្មានរ៉ាវលើពិភពលោកណាដែលគ្មានឧបសគ្គនោះទេប៉ុន្តែយើងចង់កែប្រែឧបសគ្គឲ្យคล้ายទៅជាប្រយោជន៍ដោយទ្រឹស្ដីរបស់ខមីងនិយាយថាមានគ្រោះគឺមានលៀបចឹងយើងកែប្រែឧបសគ្គឲ្យទៅជាលៀបសំណាងប៉ុន្តែកុំភ្លេចខ្លួនថាខ្លួនជានរណាហើយកុំប្រមាថសត្រូវបាទដែលមិនឲ្យប្រមាថសត្រូវដោយសារតែលោកគ្រូប្រៀបធៀបជាមួយសឹងនិងសត្វដំរីតោសឹងតោហៅតោវិញមិនហៅសឹងទេបាទសឹងអត់មានណាស្គាល់ទេបាទគូកើតមិនតន់ទេរកសឹងអត់ឃើញឃើញសឹងសឹងស៊ីម៉ងបាទសឹងតាមវត្តលោកគ្រូគិតថានៅក្នុងកាលាយរបស់លោកគ្រូនេះមានលោកគ្រូពីរនាក់បាទលោកគ្រូពីរនាក់គឺលោកគ្រូចាវិជាជាមួយនឹងលោកគ្រូប៊ុនផាបាទហើយលោកគ្រូក៏បានផ្លឹកទៅចោះឈ្មោះបាទរៀនជាមួយលោកគ្រូបាទរៀនជាមួយចូលទៅលៀមទុះលៀមបាទលោកគ្រូបានចោះបាទចោះចោះឈ្មោះរៀនជាមួយលោកគ្រូសង្ចារវិជាបាទប្រិមិត្តចង់ចូលរៀនជាមួយគាត់បន្តិចទៀតកាត់ផុសលេខដែរបាទកាត់ផុសលេខនៅក្នុងភ័យលោកគ្រូបាទហើយប្រិមិត្តចាំប៉ាត់ឲ្យហើយខលទៅចោះឈ្មោះហ៎ដោយសារអីដោយសារតែលោកគ្រូបានទៅរៀនបាទចោះឈ្មោះរៀនដែរបាទចោះឈ្មោះរៀនជាមួយគាត់បាទបាទឡើងភ្លាមបាទឡើងក៏អជួយនេះទៅបាទឲ្យខ្ញុំល្បីផងលោកគ្រូបាទលោកគ្រូល្បីតែឯងលោកគ្រូកាបលុយតែឯងថាជាមិនសប្បាយចិត្តទេឲ្យខ្ញុំកាបផងបាទបាទបាទអញ្ចឹងជូនបាទ Hello បាទដាវ៉ាន់លីបាទលោកគ្រូចង់និយាយឲ្យប្រៀបធៀបសត្វតោនិងសត្វដំរីសត្វតោគិតអីសត្វដំរីគិតអីហើយបន្តិចចាំលោកគ្រូនិយាយពីរឿងដែលលោកគ្រូចោះចូលចោះឈ្មោះចូលរៀនសមាជិករបស់លោកគ្រូចាតជាអសង្ចាតជាបាទហេតុអីលោកគ្រូទៅរៀនទៀតមានណាសួរលោកគ្រូទេបាទអ្នកណាចង់សួរសួរមកបាទមនុស្សឥឡូវភ្លេចខ្លួនអស់ហើយលោកគ្រូបាទ ភ្លេចខ្លួនដោយសារតែសបាយអ្វីដែលខ្លួនកំពុងតែមានលោកគ្រូកុំលោកគ្រូចង់ចង់ផ្ដល់បណ្ណាបប៉ះលោកគ្រូលោកគ្រូកុំខឹងណាលោកគ្រូបាទលោកគ្រូប៊ុនផាកហើយលោកគ្រូណែសង្ចារវិជាកុំខឹងលោកគ្រូណាកុំឲ្យលើកដៃឡើងថាមានតែអញអស្ចារ្យប៉ុន្តែមើលតែកញ្ចក់ទេឃើញនៅក្នុងកញ្ចក់ឆ្លោះខ្លួនឯងថាខ្លួនឯងវាអស្ចារ្យមានកូនចៅច្រើនមានគេស្ដាប់ច្រើនមានភ័យឡើងច្រើនស្អីច្រើនអាការមោទនភាពរបស់ខ្លួននេះដែលភ្លេចខ្លួនមួយវិនាទីឬពីរវិនាទីវាអាចធ្វើឲ្យខ្លួនបរាជ័យមានអ្នកមួយចំនួនប្រមាថអ្នកដទៃគិតតែខ្លួនឯងវាអស្ចារ្យប្រមាថគេសិតតកូនស្វាលោកចូលអន្ទាក់ប្រមាថគេគ្រប់បែបគ្រប់យ៉ាងតែក៏អត់បានឆ្លោះកញ្ចក់ថាខ្លួនឯងជានរណាទេបាទខ្លួនឯងជានរណាទេនេះឧទាហរណ៍ទេណាប្រិមិត្តហើយបើប៉ះពាល់សូមអធិស្ឋានផងបើប៉ះពាល់លោកគ្រូសឹងចាត់វិជាជាមួយប៊ុនផាកក៏អភ័យទោសផងបាទហើយ comment មក comment មកណាបាទ comment មកលោកគ្រូ comment មកបានណាលោកគ្រូបាទប៉ុន្តែតាមពិតលោកគ្រូជាកូនសាកទេប៉ុន្តែលោកគ្រូបង្កើតទ្រឹស្ដីមួយថាកុំសប្បាយអ្វីដែលខ្លួនកំពុងតែមានចឹងលោកគ្រូបង្កើតពាក្យមួយទៀតថាយើងត្រូវតែប្រុងប្រយ័ត្នអ្វីដែលខ្លួនយើងកំពុងតែមានមិនប្រុងប្រយ័ត្នបាត់សាបសូន្យណាប្រិមិត្តមិនដែលមានឆឹងពៀនអ្នកណាការពារបានរហូតទេបាទលោកគ្រូក្រឹងតែឧទាហរណ៍ដូចប៉ាក់គីអោបាទប៉ាក់គីអោជាកីឡាដែលប្រដាល់គីឡូទៀបមៀតល្អិតបាទបាទបាទអញ្ចឹងគ្មានអ្នកណាសប្បាយចិត្តជំនួសខ្លួនយើងទេគេឃើញយើងមានគេឃើញយើងបានគេឃើញយើងមានកូនសិស្សច្រើនឃើញយើងមានប្រជាប្រិយភាពច្រើនគេនឹងចង់ផ្ដួលរំលំយើងហើយអញ្ចឹងយើងគួរប្រុងប្រយ័ត្នតែយើងកុំសប្បាយយើងកុំសប្បាយអ្វីដែលយើងយើងស្រែកបានយើងចន្ទាលបានយើងអានភ័យយើងតែតែស្កស្កឡាចឡាចសៀសៀតែមានរឿងអ្នកណាជួយបើមិនចេះប្រយ័ត្នខ្លួនឯងកុំប្រមាថអ្នកដទៃឥឡូវមិញលោកគ្រូនិយាយពីរឿងសត្វបាទណានារីអរគុណបាទអរគុណច្រើនបាទយើងកុំប្រមាថចឹងលោកគ្រូចង់និយាយរឿងឥឡូវទុករឿងសត្វតោជាមួយសត្វដំរីម្លេះសិនបាទចឹងលោកគ្រូមកនិយាយរឿងមួយទៀតឧទាហរណ៍ទេណាបើប៉ះពាល់សុំទោសផងមិនមែនចង់និយាយឲ្យឌឺដងទៅអ្នកណាទេសុំទោសផងគ្មានទេលោកគ្រូអត់មានចំណេះដឹងឌឺដងទេលោកគ្រូមានតែចំណេះដឹងនិយាយត្រង់ត្រង់លោកគ្រូមិនសូវប្រកែអាំងសភៅតែលោកគ្រូប្រកែស្ដាប់លោកគ្រូរៀនមិនឆ្លាតតែប្រកែចម្លងបាទអានេះគឺការប្រកែរបស់លោកគ្រូជាងលោកគ្រូប្រាប់ឲ្យហើយកុំធ្វើអីឲ្យលោកគ្រូឃើញប្រយ័ត្នលោកគ្រូចម្លងយកអស់ដោយសារតែលោកគ្រូរៀននៅក្នុងថ្នាក់កាលពីតូចរហូតទៅដល់មកមានបាក់ឌីប្លូមបាក់ដុកបាទរៀនទៅដល់មកដល់លើទៀតអត់ដែលរៀនប្រកែទេប្រិមិត្តតែបើចម្លងប្រកែចម្លងប្រកែចឹងនិយាយចង់និយាយឡើងកុំហួសរឿងដែលឧទាហរណ៍ឲ្យប្រិមិត្តស្ដាប់សត្វដំរីមៀតបប៉ុណ្ណានៃប្រិមិត្តគិតមើលបើប្រៀបធៀបជាមួយសំណោចវាខុសមេឃនឹងដីបាទ ខុសឆ្ងាយទៅមែនទេពាក្យថាខុសមេឃដីវាឆ្ងាយពេកទេប្រិមិត្តបាទវាឆ្ងាយពេកមានថ្ងៃមួយសត្វតោទៅប្តឹងទេវតាថាលោកទេវតាខ្ញុំធុញខ្លាំងណាស់ឲ្យតាបៀតភ្លឺសត្វមន់នឹងរងាវរំខានការដេកផុសខ្ញុំខ្លាំងណាស់ជួយខ្ញុំផងកុំឲ្យមន់នឹងរងាវបៀតភ្លឺអើសត្វសង្ងើអសត្វតោអើយមិនអីទេឥឡូវឯងទៅសួរសត្វដំរីសិនទៅហើយចាំត្រឡប់មកវិញប្រិមិត្តស្ដាប់បានទេព្រោះសត្វតោមានអំណាចដែរណាប្រិមិត្តនៅក្នុងព្រៃស្ដេចសត្វនៅក្នុងព្រៃបាទស្ដេចសត្វនៅក្នុងព្រៃអានេះសត្វជើង4នោះបើថាសត្វហោះគឺ entry បាទថ្ងៃណាមួយចាំនិយាយរឿង entry ឲ្យប្រិមិត្តស្ដាប់អានេះអានអានស្ដាប់ស្ដាប់ឲ្យលឺចេះយកមកនិយាយដល់បាទនិយាយតាមគេកូពីតាមគេថាតាមគេអត់ងាយខុសទេប្រិមិត្តអឺសំសើចមួយចុះកុំចង់លេងអានតាមថាតាមមិនខុសទេអត់ខុសទេមិនមានអីខុសច្បាប់ទេព្រោះខ្ញុំអានអានតាមតាសេអានតាមថាមានអីខុសបាទចឹងលោកគ្រូស្ដាប់រឿងនិទានមកក៏លោកគ្រូយកមកនិយាយក៏អត់ខុសដែរនៅពេលនោះសត្វសត្វតោវឹងហ្មងទៅជួបសត្វដំរីមិនតិនតដល់លេប្រិមិត្តគ្រាន់តែឃើញសត្វដំរីឈរតាំងពីចម្ងាយបាទតោសម្លឹងឃើញដំរីកំពុងតែតន្ទ្រាំជើងបាទដីឡើងខោងហើយឮសូរខ្លាំងខ្លាំងទឹមទឹមភ័យបាទភ័យភ័យអត់តាន់ហ៊ានចូលទៅចិត្តដំរីបាទក្រែងលោចំមួយជើងបាទបើប្រិមិត្តណាដឹងក៏ដឹងដែរណាប៉ុន្តែលោកនិយាយម្ដងទៀតទេណាបាទអរគុណអង្គញាតូចបាទអង្គញាតូចបាទនៅពេលដែលសត្វសឹងអសត្វតោដើរទៅចិត្តសត្វដំរីម្ដងតិចម្ដងតិចតម្រង់ដាច់ចិត្តហ៊ានសួរសត្វដំរីគាត់នឹងសួរសត្វដំរីបងដំរីបងឯងខឹងអីបានជាឯងត្របងឯងទ្រាំជើងឡើងធំដីអស់កុំមកសួរអញប្រិមិត្តមនុស្សកំពុងតែខឹងទៅសួរចឹងឲ្យបានលោកគ្រូផ្ដាំទៅដល់គ្រប់ណាបងប្អូនប្រិមិត្តទាំងអស់ថាកុំសម្រេចចិត្តនៅពេលដែលខ្លួនមានកំហឹងកុំឲ្យសម្រេចចិត្តនៅពេលដែលខ្លួនមានកំហឹងបាទកុំអាកាត់នៅរឿងអីដែលខ្លួនមានកំពុងតែខឹងស្រែកមកវាស់ទៅឲ្យសត្វតោថាកុំមកសួរអញបងដំរីមានការអីខឹងអីបានទ្រាំជើងដល់ថ្នាក់ហ្នឹងណែប្រិមិត្តដឹងទេហើយចឹងហេតុបានលោកគ្រូយករឿងចឹងចឹងមកឧទាហរណ៍ឲ្យប្រិមិត្តស្ដាប់ឲ្យបងប្អូនស្ដាប់ឲ្យបងប្អូនមើលថាដឹងថាទោះបីជាសត្វដំរីធំប៉ុណ្ណឹងក៏នៅតែមានការខឹងក្រេវក្រោធតើខឹងរឿងអីមិនតាន់ឆ្លើយតបជាមួយសត្វតោទេដោយសារតែខឹងខ្លាំងពេកឥឡូវនេះសួរហើយសួរទៀតសួរហើយសួរទៀតថាឈប់សួរណែកែញ៉េអាសត្វតោចង់ភ័យដែរបាទចង់ភ័យអស់ដំរីមិនភ័យអ្មេចបានធំជាងដល់ដំរីឈរឡើងស្ងប់អារម្មណ៍សតុបានឆ្លើយទៅប្រាប់សត្វតោថាតោឯងមើល អាសមោចវាចូលខំតិចយើងវាមិនព្រមលេងសោះតើឲ្យខ្ញុំឲ្យខ្ញុំធ្វើម៉េចទៅតើអើយតើសត្វតោកវីក្បាលឲ្យដើរចេញទៅវិញទាំងអស់សង្ឃឹមបានគិតខ្លួនឯងឡើងថាបើសត្វដំរីធំប៉ុណ្ណឹងសត្វសមោចនៅតែមករំខានចុះអញគ្រាន់តែមន់ល្ងាវបៀតភ្លឺតែមួយផ្លេតហ្នឹងមានបញ្ហាអីសត្វតោក៏ឈប់ខឹងនឹងសត្វមន់ទៅរីឯសត្វដំរីនៅតែខ្ញាល់ដដែលប្រិមិត្តសត្វសមោចតូចពិតប្រកបប៉ុន្តែវាខំក្នុងតិចដំរីវាអត់លេងហ្មងខំតងាប់នៅក្នុងនឹងហ្មងអូខេបាទប្រិមិត្តបាទប្រិមិត្តបានស្ដាប់ហើយនេះគ្រាន់តែរឿងឧទាហរណ៍ទេចឹងបានលោកគ្រូទោះបីជាលោកគ្រូបានរៀនសូត្រហើយលោកគ្រូចាស់ហើយគ្រូបានឆ្លងកាត់ច្រើនប៉ុណ្ណឹងហើយក៏នៅតែលោកគ្រូទៅចោះឈ្មោះចូលរៀនជាមួយនឹង Master Life ដែលជាក្លឹបរបស់លោកគ្រូសង្ចាវិជាឆ្ងល់ទេប្រិមិត្តប្រិមិត្តណាឆ្ងល់សួរលោកគ្រូដោយសារតែលោកគ្រូបានស្ដាប់កាត់ច្រើនមើលកាត់ច្រើនទង្វើអ្វីដែលកាត់ធ្វើមកមានភាពជឿជាក់ហើយអ្វីដែលយើងមិនដែលឮដោយសារតែកាត់បានអានសៀវភៅច្រើនបាទលោកគ្រូមិនមួយអានសៀវភៅបានច្រើនមួយមានបទពិសោធន៍ច្រើនបាទអញ្ចឹងលោកគ្រូមានបទពិសោធន៍ប៉ុណ្ណាដោយសារតែលោកគ្រូអត់បានអានសៀវភៅអញ្ចឹងលោកគ្រូត្រូវដាក់ខ្លួនទៅរៀនបាទអត់ថោកទេអត់ទៀបទេអត់ទៀបទេបាទស្ដាប់លោកគ្រូឃីមសុកហេងបាទតែដូចមិនដេចថោកដូចមិនដេចទៀបបាទបើយើងកុំធ្វើឲ្យថោកទៅវាអត់ថោកទេតែធ្វើកុំឲ្យទៀបទៅវាអត់ទៀបទេប្រិមិត្តបាទណាស់តែយើងតែយើងអត់បានប្រមាថខ្លួនហើយយើងប្រមាថអ្នកដទៃជាងសូមផ្ដាំផ្ញើដល់បងប្អូនដែលកំពុងតាមដានទស្សនានៅក្នុងคลิปនេះផ្ដាំឲ្យផ្ដាំទៀតថាកុំប្រមាថអ្នកដទៃហើយកុំមោទនភាពខ្លួនឯងថាខ្លួនឯងចេះដោះអ្នកណាអួតខ្លួនឯងអស្ចារ្យអ្នកណាអួតខ្លួនឯងចេះដោះច្បាស់ជាថ្ងៃណាមួយសន្លប់ដោយសារតែអាឡែឡោចដូចសមោចហើយហើយកុំប្រមាថគេអាកូនស្វាលោកចូលផ្ទះអីកុំប្រមាថគេសោះបាទកុំណាបាទបើប្រិមិត្តប្រមាថគេប្រហែលជាវាអត់ដឹងទំហំសត្រូវទេតែណាយើងប្រមាថគេហួសហេតុពេកមនុស្សអាចទ្រាំបានមិនទ្រាំបានដែរណាប្រិមិត្តបាទអ្វីដែលគេអាចទ្រាំបានទ្រាំទៅហើយប៉ុន្តែដល់យើងប្រមាថគេហួសពេកដោយលោកគ្រូប្រាប់ថាអានេះលោកគ្រូឧទាហរណ៍ទៀតណាហើយប្រិមិត្តកុំគិតថាលោកគ្រូដាក់ចិត្តដាក់ថ្លើមអីទៅរឿងដែលលោកគ្រូឧទាហរណ៍ប្រិមិត្តសាក់លបងមើលឆ្កែទោះបីជាវាស្លូតរបៀបណាក៏ដោយតែប្រិមិត្តដើរចិនជើងវាច្បាស់ជាវាខំយើងមកផ្លេតហ្នឹងសិនបាទកញ៉ៃមកមកកញ៉ៅវាភ្ញាក់បាទកុំឲ្យសោះណាប្រិមិត្តកុំឲ្យសោះបាទអញ្ចឹងយើងមិនមែនចេះលោកគ្រូចេះតែចូលចិត្តយកឆ្កែមកប្រៀបធៀបទេមិនមែនទេបាទអានេះវាជាការពិតបានលោកគ្រូយកមកនិយាយបាទឆ្កែស្លូតប៉ុណ្ណាក៏ដោយសុំកុំឲ្យដើរចិនជើងវាបាទយើងដើរគិចវាដើរផុតវាកំចិនវាទៅវាអត់ខំយើងទេព្រោះឆ្កែនឹងវាស្លូតស្រាប់ទេប្រិមិត្តមិនឆ្កែកាចទេបើឆ្កែកាចអានឹងយ៉ាងយើងឲ្យស៊ីថ្មសុយបាទលោកគ្រូមានវិធីឲ្យឆ្កែកាចបាទឆ្កែកាចតែរត់ដេញខំលោកគ្រូដឹងគ្រោះថ្នាក់បាទលោកគ្រូបោះសាច់គោឲ្យស៊ីប៉ុន្តែក្នុងអឺសាច់គោលោកគ្រូដាក់ថ្មស្អុយក្នុងហ្នឹងបាទបាទដាក់ថ្មស្អុយឲ្យសាប់អាហ្នឹងឆ្កែកាចបាទថាឆ្កែស្លូតអត់អីទេលោកគ្រូដើរគិចគេហ្មងបាទហេតុអីដែលលោកគ្រូដាក់ថ្មស្អុយបាទចង់ប្រមានអាឆ្កែកាចឆ្កែណាកាចគឺគ្រូប្រមានអញ្ចឹង ហេតុអីលោកគ្រូធ្វើអញ្ចឹងឲ្យបានបេះផ្លែផ្លែចពូប្រិមិត្តអឺលោកគ្រូមានមានមានផ្ទះអ្នកជិតខាងគាត់មានផ្លែចពូចភ្លូចភ្លូមានសផងមានក្រហមផងហើយគេដាំដើមចភ្លូហើយគេអត់ចង់ឲ្យផ្លែរស់វាអត់ឲ្យអត់ឲ្យយើងស៊ីទៀតណាសម័យហ្នឹងរីណាលោកគ្រូខូចទូចនៅទូចចង់ស៊ីផ្លែចភ្លូហើយផ្ទះគេឆ្កែកាំងអញ្ចឹងលោកគ្រូប្រមានឆ្កែកាយតាំងពីទូចមកលោកគ្រូនៅតែចាំចាំដល់រងៃបាទឲ្យតែឆ្កែកាយលោកគ្រូប្រើប្រើវិធីសាស្ត្រប្រើវិធីសាស្ត្រដាក់ឆ្កែកាយឆ្កែកាយតែប្រិមិត្តហក់ខំយើងអាយើងក្រាបហើយក៏វាខំកកយើងហើយវាកវីយើងទៀតណាបើប្រិមិត្តបដ ாய் កុំឲ្យវាខំតន់ប្រិមិត្តត្រូវតែត្រៀមសាច់គោមួយដុំឆ្កែប្រិមិត្តឲ្យតែឃើញសាច់គោវាស្ទុះខំស៊ីសាច់គោសិនហើយវាអត់ដេញខំយើងទេយើងរួចខ្លួនហក់អាលបងពោះណាក៏ហក់រួចដែរប្រិមិត្តហក់រួចមកទៅរើសផ្លែចំភ្លូមិនមិនតបេះផកគេទេប្រិមិត្តវាធ្លាក់ច្រើនពេកណាចង់ញ៉ាំនៅពីទូចង់ញ៉ាំហេតុអីដែលគ្រូចង់ញ៉ាំអត់មានលុយទិញនៅពីទូចខូចទេបាទខូចលោកគ្រូខូចបាទអឺចាស់ចាស់ចេះថាហ្នឹងខូចបាទធំឡើងវាឆ្លាតមកហ្នឹងខូចខូចខូចឆ្លាតដែរហើយពួកម៉ាអីខ្វៀលគោអីប្រិមិត្តគូខូចហ្មងបាទខើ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 មានខូចអីខើប្រិមិត្តដឹងគេកំពុងតែជិះគោគេច្រៀងលើខ្នងគោសបាយគេមានអីលេងសើចទេប៉ុន្តែមិនលេងសើចទេប្រិមិត្តគោអូសឡើងឡើងឆ្លងកាត់ពីវាលមួយទៅដល់វាលមួយដោយសារអីប្រិមិត្តចង់ដឹងឯងចង់ដឹងគ្រូប្រាប់បន្តិចដល់ហើយចាំលោកគ្រូបកមកនិយាយរឿងសត្វតោជាមួយនឹងសត្វដំរីវិញប្រិមិត្តយកអាបលាបត្រាបាទមេឃបលាបត្រាលើកកតុយគោបានដាក់ក្រោមកតុយគោអូយប្រិមិត្តឯងគោវាមុតគូតវានោះហើយអាម្ចាស់វាកំពុងជិះលើខ្នងតោងអាខ្សែគោឲ្យវាឈប់មានតែឈប់ស្អីប្រិមិត្តអូអាម្ចាស់វាឆ្លងពីភ្លឺស្រែមួយដល់ភ្លឺស្រែមួយកលិតកលាញដៃជើងអប្រិមិត្តមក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 ប្រិមិត្តវងសើចបាទអានេះវិធីសាស្ត្រលោកគ្រូហើយអាឆ្កែដែលយាមចពូចិនហ្នឹងក៏អញ្ចឹងដែរវាស៊ីថ្មស្អុយទៅប្រិមិត្តដឹងមិនទេវាចូលក្នុងពោះវាទៅអាថ្មស្អុយអាសាច់គោអាលាយទៅអាថ្មស្អុយនឹងវាអាលាយទៅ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 ដាច់ពោះវាវាវាក្តៅខ្លួនវានៅក្នុងខ្លួនវារត់ហុយផ្សែងដូចអាមិចចឹងម្ចាស់វាឆ្ងល់ថាម៉េចបានឆ្កែអញរត់ទៅចេញផ្សែងតាមគូតបាទផ្សែងតាមគូតប្រិមិត្តរត់ទៅដាច់ខ្យល់អានឹងឆ្កែឆ្កែកាចឆ្កែកាចអញ្ចឹងគ្រូចង់ប្រមានឆ្កែកាចលោកគ្រូប្រើវិធីអញ្ចឹងហើយគ្រូទៅខ្វៀគោទៅលេងមួយពួកម៉ាក់មិត្តភ័ក្តិដែលខ្វៀគោដូចគ្នាយកបលាបត្រេតដាក់ក្រិតគោគោបោលអាម្ចាស់ខំតើមខ្សែមានឈប់អីប្រិមិត្តភ្លឺស្រែមួយទៅភ្លឺស្រែមួយអូឲ្យលម៉ងលម៉ាំងបាទហើយហើយហើយអ្នកខូចធ្វើម៉េចឯប្រិមិត្តអង្គុយសើចចុកពោះតែឯងអានេះគេថាអឺសើចសបាយនៅក្នុងមនុស្សមនុស្សផ្សេងគេកំពុងកាត់ទុកឯងសើចសើចឃើញអាគោវាអូសប្រិមិត្តហើយដល់សើចរឿងឆ្កែឆ្កែហ្នឹងវាវារត់ទៅហុយផ្សែងតាមគូតបាទហើយចោះថ្មស្អុយប្រិមិត្តប៉ិនប្រិមិត្តខ្លះបងប្អូនខ្លះក៏មិនស្គាល់ថ្មស្អុយដែរដឹងបាទអាថ្មស្អុយគេដាក់នេះប្រិមិត្តបាទដាក់ដាក់ដបផ្សារអ៊ីត្រូសែនបាទអ៊ីត្រូសែនបាទផ្សារគេដាក់ថ្មស្អុយហើយហើយគេចាក់ទឹកបាទគេដាក់ចូលក្នុងនោះគេចាក់ទឹកទៅវាពុះទឹកមកវាទៅជាឧស្ម័នបាទតែស្អុយស្អុយអាក្រក់គូប្រាប់តែស្អុយអាក្រក់ណាបាទប្រិមិត្តអានេះរឿងប៉ុណ្ណឹងក៏ប្រិមិត្តដឹងហើយថាយើងកុំសប្បាយអ្វីដែលខ្លួនកំពុងតែមានឧទាហរណ៍ដូចប៉ាក់គីអោគាត់វាយបានខ្សែក្រវ៉ាត់វាយបានឆាំពៀនបាទ បើកាត់មិនការពារឆឹមពៀនកាត់កាត់នឹងបរាជ័យថ្ងៃណាមួយគេនឹងវាយយកខ្សែក្រវ៉ាត់កាត់វិញបាទអញ្ចឹងលោកគ្រូចង់ឧទាហរណ៍ដូចជាអ្នកមានមួយចំនួនលោកអញ្ញាមួយចំនួនដែលកាត់ភ្លេចខ្លួនកាត់បាទកាត់ត្រេកត្រអាលសបាយអ្វីដែលខ្លួនកំពុងមានបានបរមងារជាអុកញ៉ាបានលុយមកហឺហាសៃញីអូនបងផឹកស៊ីបាទក្អេងក្អាងឆ្វេងឆ្វាចអង្គរៈឆ្វេងស្ដាំចាយលុយខ្ជិះខ្ជាយដើរគ្មានពេលវេលាទាំងយប់ទាំងថ្ងៃបាទគាត់កំពុងតែសបាយអ្វីដែលគាត់កំពុងតែត្រូវនឹងដីគាត់លុកដីចំណេញបាន3 4 5លាន10ទៀតប្រហែលលានក៏អស់ដែរប្រិមិត្តជឿលោកគ្រូว่าមួយម៉ាត់ទៅចឹងបានលោកគ្រូបង្កើតពាក្យមួយថាលោកគ្រូមិនខ្វល់អ្នកណាប៉កែរលុយប៉ុន្តែលោកគ្រូខ្លាចបំផុតអ្នកដែលប៉កែទុកលុយចង់មានន័យថានៅក្នុងមេរៀនគេនិយាយថាអ្នកដែលចេះប្រើប្រាស់ហិរញ្ញវត្ថុចេះប្រើប្រាស់លុយឲ្យបង្កើតលុយយកលុយទៅវិនិយោគនេះបានខ្លាំងប៉ុន្តែបើអ្នកមិនប៉កែគ្រប់គ្រងហិរញ្ញវត្ថុមិនចេះប្រើលុយលុយមិនគួរប្រើលុយគួរចាយនិងលុយមិនគួរចាយបើអ្នកចេះច្បាប់ហិរញ្ញវត្ថុគ្រប់គ្រងលុយទោះបីជាអ្នករកបានតិចក៏លុយសល់ដែរហើយកុំអ្នកឯងរកលុយបានច្រើនហេតុអីដែលមិនសល់ដោយសារតែគ្មានច្បាប់ការគ្រប់គ្រងលុយបាទលុយលោកគ្រូបង្កើតច្បាប់មួយថាអ្នកណាមិនស្រឡាញ់លុយលុយនឹងទៅចោលអ្នកនោះអ្នកដែលបរាជ័យច្រើនតែដេករងចាំឱកាសអ្នកដែលជោគជ័យច្រើនតែបង្កើតឱកាសពីនេះខុសគ្នាអ្នកដែលឱកាសមកដល់ហើយមិនចាក់ឱកាសមកដល់ហើយមិនធ្វើមានន័យថាគាត់រងចាំឱកាសមែនតែឱកាសមកដល់ហើយគាត់មានការភ័យខ្លាចគាត់គិតអវិជ្ជមានគាត់នឹងបរាជ័យហើយគាត់ដេកចាំរងចាំទេវតាទម្លាក់មេះបណ្ដូនទុំឲ្យគាត់អញ្ចឹងអ្នកដែលជោគជ័យអ្នកដែលប្រឹងប្រែងអ្នកដែលតស៊ូគឺគាត់បង្កើតឱកាសឲ្យคล้ายទៅជាប្រយោជន៍ក៏អត់ក៏ដេកចាំទេអ្នកដែលដេកចាំឱកាសគឺបរាជ័យអ្នកដែលបង្កើតឱកាសគឺជោគជ័យអ្នកដែលបកែរមិនជោគជ័យអ្នកដែលបកែគ្រប់គ្រងលុយជោគជ័យមិនសំខាន់ចូលច្រើនប៉ុណ្ណាសំខាន់ឲ្យចេញតិចចឹងអ្នកមានលោកគ្រូដាក់និយមន័យឲ្យគាត់ថាដោយម្ដេចដែលហៅថាអ្នកមានអ្នកមានហិរញ្ញវត្ថុមានសេរីភាពនៅក្នុងការប្រើប្រាស់ហិរញ្ញវត្ថុគឺអ្នកដែលមានជំនួយចំណូលច្រើនចំណាយតិចនេះគឺគាត់នឹងក្លាយទៅជាអ្នកមានបើយើងអត់បានគិតទេយើងចំណូលច្រើនចាយច្រើនជាងអាចំណូលនឹងទៀតបាទនេះគឺការបរាជ័យរបស់គាត់យើងទាំងអស់គ្នាគ្មានអ្នកណាចង់គ្មានអ្នកណាចង់បរាជ័យទេបាទអត់ចង់បរាជ័យទេប៉ុន្តែដោយសារតែគាត់អត់បានរៀនអញ្ចឹងហេតុអីលោកគ្រូចូលរៀនបាទលោកគ្រូអាយុប៉ុណ្ណឹងហើយចូលរៀនដោយសារតែលោកគ្រូចង់ជោគជ័យលោកគ្រូចង់បានចំណេះដឹងយកមកប្រើប្រាស់ទៀតព្រោះលោកគ្រូមិនដែលបានគិតខ្លួនឯងថាខ្លួនឯងជាអ្នកចេះទេបើយើងគិតថាយើងជាអ្នកចេះស្មើនឹងទឹកពេញតែយើងមិនអាចចាក់ទឹកថែមទៀតបានទេចាក់ទៅវាកពុបចាក់ទៅវាហៀតែគ្មានទេបើអ្នកគិតអញ្ចឹងច្បាស់ជាខុសហើយប៉ុន្តែមានហើយឥឡូវនឹងមានហើយមានគិតតែខ្លួនឯងអស្ចារ្យខ្លួនឯងចេះគ្មានណាដល់មើលងាយគេប្រមាថគេ ដៀលថ្មេះគេសិតតាកូនស្វាតែមិនដឹងតែខ្លួនឯងស្អីទេបាទគ្រូណាហៅគ្រូអាស្វាក៏គ្រូអត់ខឹងដែរជិលខឹងទៅអីចាញ់ជាព្រះឈ្នះជាមេអើចាញ់ជាព្រះអើឈ្នះជាព្រះចាញ់ជាមេបាទមិនដែលឃើញមាមកចាញ់ព្រះដែលឈ្នះម្ដងអត់ពេលគ្រូកាត់អត់តនេះណារាប់ពាន់ឆ្នាំហើយគ្រូកាត់តនេះប៉ុន្តែស្ដាប់ស្ដាប់មកបាទក៏សមហេតុសមផលបាទចឹងហើយបានត្រឡប់មកនិយាយរឿងកុំឲ្យបោះបង់ចោលបោះបង់ការនិយាយភ្លេចឆ្លើយតបជាមួយប្រិមិត្តក៏វាអាចកុហកគាត់ដែរកុហកគាត់បានម្ដងតែថ្ងៃក្រោយគាត់ឈប់ចូលមើលហើយបាទគាត់ឈប់ជួយ share ហើយហើយប្រិមិត្តកំពុងតែបងប្អូនកំពុងតែតាមដានជួយ share ឲ្យមួយមួយផងម្ដងបាទមិនមែនអង្វរទេបើពេញចិត្តនឹង share ក៏ share ទៅប៉ុន្តែចង់ចែករំលែកឲ្យមិត្តភ័ក្ដិយើងបាទគាត់បានស្ដាប់ទៅគាត់បានប្រយោជន៍ពីលោកគ្រូខ្លះទៅលោកគ្រូនឹងព្យាយាមខិតខំទៅរៀនបន្ថែមទៀតយកមកប្រហាត់ប្រិមិត្តបងប្អូនទៀតបាទចំណាយថវិកាខ្លួនឯងទៅរៀនដើម្បីយកមកនិយាយមិនលោកគ្រូចេះជាងគេទេចេះតិចតួចចេះប៉ុណ្ណាចែកប៉ុណ្ណឹងអត់ទុកទេទុកទៅអីប្រិមិត្តបើទុកទៅវាកើនលុយមិនអីទុកទៅវាមិនបានអីតែបើយើងចែកបានលុយប៉ុន្តែមិនមែនគិតលុយពីប្រិមិត្តទេចែកទៅបានលុយហេតុអីដែលបានលុយប្រិមិត្តទៅរកលុយបានដែរប្រិមិត្តរកលុយបានប្រិមិត្តលោកគ្រូផ្ដាំណាតើធ្វើចំនួនពាក្យថាចំនួនត្រូវតែប្រើលុយណាបាទកុំឲ្យកុំឲ្យកុំឲ្យប្រើពាក្យមួយថាធ្វើនំអត់ម្សៅធ្វើនំអត់ម្សៅអាពាក្យហ្នឹងគួរតែលុបចេញក៏លុបទៅហើយគួរតែមិនប្រើក៏កុំប្រើទៅចឹងគ្មានទេបាទគ្មានទេបាទនំกระដាស់អាហ្នឹងមានគេគូគូទៅនំกระដាស់បាទចឹងពេលណាយើងគូគូនំกระដាស់ដល់បានលុយមកលុយក៏กระដាស់ដែរបាទលុយលុយกระដាស់ឈេងមេងអញ្ចឹងណាវាអត់មានលុយពិតអីទេទៅបាទចឹងសម្រាប់លោកគ្រូលោកគ្រូណែនាំនឹងចែករំលែកថាធ្វើអីក៏ប្រើទុនដែរបាទក្រអីក្រទៅតែកុំឲ្យក្រគំនិតក្រអីក្រទៅតែកុំឲ្យក្រការគិតក្រអីក្រទៅកុំឲ្យតែក្រមីយាទការគិតគំនិតមាយាទបាទមាយាទហ្នឹងគឺធ្ងន់ណាស់ណាប្រិមិត្តអត់មាយាទហ្នឹងគឺមានលុយហើយមិនចេះទុកមិនចេះប្រើប្រាស់ហិរញ្ញវត្ថុលោកគ្រូនិយាយមិនប្រុសថាគ្មានមាយាទបើយើងគ្មានមាយាទហើយលុយក៏មិននៅជាមួយយើងដែរចាំឲ្យច្បាស់ណាបាទបើលោកគ្រូនិយាយខុសជួយកែលោកគ្រូបើលោកគ្រូនិយាយ3មិញខុសប្រិមិត្តឆ្លើយណមកគ្មានក្រអីស្មើនឹងក្រ3ទេមិនក្រ3ទេណាអាក្រ3នោះផ្សេងបាទអាក្រ3ដែលលោកគ្រូប្រហាត់នេះក្រធ្ងន់ណាស់ប្រិមិត្តបាទតែអត់កំណត់អត់ការគិតចប់ហើយការគិតបានចេញមកទៅជាអារម្មណ៍អារម្មណ៍មកទៅជាទង្វើបាទក្រកំណត់ក្រការគិតក្រនិយាយនេះគឺក្រធ្ងន់ជាងគេចេះនិយាយដែលថាមិនសំខាន់កើតមកពីណាទេសំខាន់ថាយើងគួរតែដើរទៅណាហើយស្លាប់ទៅវិញក៏មិនក្រកុំបន្ទោសរាជរដ្ឋាភិបាលកុំបន្ទោសមិត្តភក្តិកុំបន្ទោសប្រពន្ធកុំបន្ទោសកូនកុំបន្ទោសម៉ែកុំបន្ទោសឪកុំបន្ទោសពូជកុំបន្ទោសព្រហ្មលិខិតកុំបន្ទោសវាសនាអ្នកដែលបរាជ័យអ្នកដែលមិនជោគជ័យច្រើនតែយល់លេសនិងបន្ទោសអ្នកដទៃបាទមនុស្សលេសច្រើនណាស់មិនដែលទទួលយកការពិតទេច្រើនតែទម្លាក់កំហុសឲ្យអ្នកនេះឲ្យអ្នកនោះបាទលោកគ្រូប្រាប់ចរិតលោកគ្រូនៅក្នុងក្រុមគ្រួសារលោកគ្រូមានរបបមានវិន័យត្រឹមត្រូវចង់ដើរលេងចង់កុំឲ្យស្ដីបន្ទោសអ្នកដទៃត្រូវតែធ្វើខ្លួនឯងចង់រៀបចំខោអាវចេញទៅក្រៅប្រទេសចង់តែដើរលេង អ្នកផលលោកគ្រូលោកគ្រូរៀបខ្លួនឯងផលលោកភរិយាបាទភរិយាលោកគ្រូគាត់រៀបខ្លួនឯងកូនរៀបខ្លួនឯងបាទកូនទាំង4នាក់គាត់ដឹងវិន័យលោកគ្រូហើយរៀបចំរួចហើយលោកគ្រូទុកពេលឲ្យ5នាទីដើម្បី check up ឡើងម្ដងទៀតថាតើមានភ្លេចអីអត់បើឡើងឡានចាប់ start ទៅហើយអត់ត្រឡប់មកថាភ្លេចខោខ្លីភ្លេចអាវតំណក់ភ្លេចស្បែកជើងភ្លេចនេះភ្លេចនោះអត់ទេដល់ពេលណាយើងប្រើទម្លាប់វិន័យគេហៅវិន័យចឹងមនុស្សចង់ធ្វើ business ឲ្យជោគជ័យត្រូវតាំងចិត្តខ្លួនឯងឲ្យមានវិន័យមួយសិនចឹងលោកគ្រូសុំបង្ហាត់មកស្នៀតមកក្បាច់យប់នេះដែលធ្វើឲ្យអ្នកជោគជ័យទាំងអស់គ្នាត្រូវតាំងចិត្តការហាត់ប្រាណមួយឲ្យបានត្រឹមត្រូវទៀងទាត់ច្បាស់លាស់ហើយការទទួលទានអាហារឲ្យបានត្រឹមត្រូវទៀងម៉ោងពីរនឹងចាស់ចាំថ្ងៃណាលោកគ្រូមានឱកាសឡាយនៅផ្ទះលោកគ្រូនឹងចែករំលែកបង្ហាត់មកក្បាច់ថែមទៀតបាទឥឡូវបកទៅនិយាយពីរឿងសត្វតោជាមួយនឹងសត្វដំរីនេះរឿងឧទាហរណ៍នេះគឺរឿងប្រិយមិត្តគួរតែចាំទាំងអស់គ្នាហេតុអីសត្វតោមិនខ្ពស់មិនទាបមិនធំបាទហេតុអីដែលសត្វដំរីធំហើយខ្ពស់មៀតបាទខុសនឹងសត្វតោ10អត់ដល់50ដងទម្ងន់លើស50ដងបាទទំហំលើស20 30 40ដងនេះដោយសារតែការគិតសត្វតោថាសត្វដំរីគឺជាចំណីអាហារនៅថ្ងៃត្រង់របស់យើងបាទនេះគឺការគិតរបស់សត្វតោដូចយើងដូចគ្នាយើងត្រូវតែការគិតអគិតវិជ្ជមានកុំគិតអវិជ្ជមានដោយសត្វដំរីបាទសត្វដំរីក៏អត់បានគិតថាគាត់ត្រូវតែតបតជាមួយសត្វសឹងឲ្យឈ្នះទេគាត់បែរទៅជាថាអញថ្ងៃនេះទៅជាចំណីអាហាររបស់សត្វតោហើយថ្ងៃហ្នឹងដល់សត្វតោវាថាទោះបីជាដំរីធំប៉ុណ្ណាក៏ជាចំណីរបស់វានៅថ្ងៃត្រង់នេះដែរនេះគឺការគិតគ្រាន់តែការគិតប៉ុណ្ណឹងណាសត្វតោស្ទុះវងទៅខំដំរីបានណាប្រិមិត្តបាទប្រិមិត្តមើលថាសត្វតោអាចផ្ដួលដំរីបានទេมันអាចទេប្រិមិត្តប៉ុន្នេះដោយសារតែកម្លាំងចិត្តបាទកម្លាំងចិត្តនិងការគិតរបស់សត្វតោសត្វបាទសត្វតោដល់សត្វដំរីក៏អត់មានគំនិតក៏គិតអវិជ្ជមានគិតថាអញថ្ងៃនេះជាចំណីគេបាទទៅបដៅទៅអត់មានអីតបតទេប្រិមិត្តបាទដូចអ្នកខ្លះហ្នឹងមិនទាន់ឡើងជិះឡានផងថាពុលឡានអ្នកខ្លះមិនទាន់បានណែហែលទឹកផងថាមិនចេះហែលទឹកខ្លាចទឹកមិនហ៊ានចុះទឹកអ្នកខ្លះឃើញទឹកកកហើយហើយអត់ហ៊ានលូកថាទឹកក្តៅបាទមិនទាន់បានទៅព្រោះស្ដែកផងថាវាមិនដោះបាទមិនទាន់ថាមិនទាន់ដើរទៅផងថាមិនដល់មិនទាន់បានឡើងភ្នំផងថាឡើងមិនរួចមិនទាន់បានលើករបស់ផងថាធ្ងន់ពេកសិតតែជាការគិតអវិជ្ជមានទាំងអស់នេះហើយគឺការបរាជ័យការបរាជ័យនៅពេលដែលយើងនិយាយយើងនិយាយភ្លាមគឺបរាជ័យនៅការនិយាយភ្លាមបាត់ទៅហើយអត់មានអីជោគជ័យទេនេះគឺមេរៀននៅថ្ងៃនេះយប់នេះបាទមានប៉ុណ្ណឹងបើប្រិមិត្តមិនបានតាមដានអឺទស្សនាទេក៏អាចមូមកស្ដាប់វិញបាទវាយនៅលើ page របស់លោកគ្រូលោកគ្រូដក clear nature បាទហើយ like ហើយ share ឲ្យមួយផងប្រិមិត្តនឹងគ្រាន់តែ like share ក៏ប្រិមិត្តជោគជ័យបាត់ហើយជឿលោកគ្រូមកគ្រាន់តែជួយ like ជួយ share នេះគឺដើម្បីមិនមែនដើម្បីខ្លួនយើងទេដើម្បីមិត្តភ័ក្តិដើម្បីអ្នកដែលស្គាល់គ្នាដើម្បីមនុស្សដែលរាប់អានជឿលោកគ្រូផ្ដាំចុងក្រោយជាបណ្ដាំរបស់លោកគ្រូបើស្គាល់ស្រឡាញ់គ្នារាប់អានគ្នាហើយយើងកុំតេងឆ្លោះគ្នាមិនបានប្រយោជន៍អ្វីទេបើសិនជាមានជាតិក្រោយ តើយើងអាចជួបគ្នាទេតែគ្មានទេជាតិក្រោយគឺថ្ងៃស្អែកជាតិនេះគឺថ្ងៃនេះបាទចឹងមិនមានទេប្រិមិត្តធ្វើបន់បានបន់ប៉ុន្តែបន់មិនបានភ្លាមទេតែបើធ្វើអាក្រក់ធ្វើភ្លាមបានភ្លាមប្រិមិត្តចឹងកុំមិនគួរធ្វើទេចឹងមនុស្សកាត់ឡើងដោយមិនមានទ្រព្យសម្បត្តិមកជាមួយទេហើយស្លាប់ទៅវិញក៏គ្មានសិទ្ធិយករបស់អីទៅពីលើលោកដែរចោះហេតុអីយើងឆ្លោះតេងគ្នាដណ្ដើមទ្រព្យសម្បត្តិប្តឹងប្រោគ្នាបានប្រយោជន៍អីបាទចឹងហើយបានព្រះពុទ្ធបានផ្ដាំយើងថាទោះបីជាមាចាញ់ប៉ុណ្ណាបាទយើងកុំទៅតតបាទយើងនឹងឈ្នះដោយសារតែមាក្តៅក្រហាយដេកមិនលក់បក់មិនលហើយព្រោះតែខឹងនឹងព្រះពុទ្ធចឹងយើងកុំខឹងចិត្តតិចរស់នៅបានយូរជោគជ័យដោយសារតែបេះដូងយើងមិនតបតសុខចិត្តធ្វើអន់ជាងគេបន្តិចប្រសើរជាងបរាជ័យមួយជីវិតខូចឈ្មោះមួយជីវិតបរាជ័យមួយជីវិតបាទអានេះដោយសារតែការខឹងក្រេវក្រោបបាទលោភមិនដឹងបាទយើងលោភពីលើអាគារដោយយើងអត់មានឆាប់លោតពីលើអាគារដោយសារតែគ្មានខ្សែរត់លោតទឹកជ្រោះដោយមិនបានគិតថាមានថ្មនៅពីក្រោមកុំប្រមាថសត្វស្រមោចថាវាតូចវាធ្វើអីមិនកើតកុំប្រមាថសត្វស្វាថាកូនស្វាវាលោតចូលអន្ទាក់បាទអរគុណច្រើនហើយជាចុងក្រោយក៏សូមខន្តីរាល់ការនិយាយស្ដីបើមានខុសឆ្គងអីយ៉ាងណានោះក៏ប្រិមិត្តជួយ comment នៅខាងក្រោមឲ្យលោកគ្រូផងហើយលោកគ្រូនឹងមានពេលវេលានឹងឆ្លើយតបជាមួយប្រិមិត្តចង់សំណូមពរឲ្យលោកគ្រូនិយាយអីសួរអីលោកគ្រូនឹងឆ្លើយតបប៉ុន្តែលោកគ្រូសូមណែនាំឲ្យទៅចុះឈ្មោះនៅ Club Master Life ជាមួយលោកគ្រូចាតវិទ្យាបាទតាក់ទងគាត់ទៅវាយដាក់សឹងបាទសឹងសដាក់ស្អឹកនឹងងសឹងដកឃ្លាទៅចដាក់ស្អាននឹងតបាទហើយវិជាចំណេះដឹងណាប្រិមិត្តបាទវដាក់ស្អេចូលនឹងជញ្ជរដាក់ស្អាបាទមិនស្អៀទេណាស្អាបាទវាយទៅឃើញឯប្រិមិត្តបាទអរគុណច្រើនហើយក៏ជាចុងក្រោយដែរសូមគោរពជូនពរទៅដល់គ្រប់បណ្ដាប្រិមិត្តដែលកំពុងតែស្រឡាញ់រាប់អានតាមដាននៅ page លោកគ្រូបាទហើយលោកគ្រូក៏សូមសារភាពថាលោកគ្រូមិនមានការចេះដឹងអីដូចជាលោកគ្រូផ្សេងផ្សេងទេគ្រាន់តែលោកគ្រូមានបទពិសោធន៍ច្រើនហើយក៏មានការចែករំលែកមាននិស័យការចែករំលែកទៅដល់ប្រិមិត្តហើយបានយល់ដឹងនៅយុវជនជំនាន់ក្រោយតែប៉ុណ្ណោះឲ្យចេះជាងអត់ហ៊ានទេហើយឲ្យលោកគ្រូមោទនភាពថាលោកគ្រូជាបណ្ឌិតដ៏អស្ចារ្យនោះแล้วក៏លោកគ្រូអត់ហ៊ានដែរដោយសារតែលោកគ្រូជាមនុស្សម្នាក់ដែលចូលចិត្តដាក់ខ្លួនដាក់កាយដើម្បីចង់ចេះចង់ដឹងពីលោកគ្រូទៀតដោយលោកគ្រូប៊ុនផាលោកគ្រូចាវិជាអីសង្ចាវិជាអីអញ្ចឹងបាទហើយមានលោកគ្រូផ្សេងផ្សេងទៀតបាទលោកគ្រូនឹងព្យាយាមតាមរៀនសូត្រពីគាត់ឲ្យចេះហើយដើម្បីយកមកនិយាយនៅក្នុង page លោកគ្រូបាទអរគុណច្រើនហើយជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាទហើយរាត្រីកាន់តែយប់ជ្រៅបាទហើយក៏គ្រប់ជម្រាបលាប្រិមិត្តតែប៉ុណ្្នឹងសិនហើយ